យើងអាចអឺ magnetic របស់យើងអាចប្រើជាមួយ modem បានលុះត្រាតែ magnetic របស់យើងមាន USB ណាហើយយើងមើល model ណាដែលមានអក្សរ U ពីក្រោយនេះគ្រប់ model ទាំងអស់ណាដែលមានអក្សរ U ពីក្រោយនេះមានន័យថាវាមាន USB មាន USB port អញ្ចឹងឥឡូវខ្ញុំបាន download USB port ចូលក្នុងហ្នឹងហើយចូលក្នុង router board របស់យើងហើយអញ្ចឹងពេលដែលយើង download ហើយយើងត្រូវឆែកមើលតើ USB ហ្នឹងវាស្គាល់អត់ក្នុង router port របស់យើងណាអញ្ចឹងយើងចូល system resource ពេលយើងចូល system resource ហើយយើង click លើ USB នេះណាពេលហ្នឹងវានឹង detect មកហើយយើងឃើញនេះឃើញមានម៉ាក Huawei ណាខ្ញុំ download ចូលពេលយើងឃើញអញ្ចឹងហើយយើងឆែកមើលតើ port វាដើរនៅឆែកអត់តទៀតណាចូល system port ណា port ណា port ធ្វើ USB 1វានឹងចេញ USB 1 USB 2ឲ្យយើងហើយរបស់ខ្ញុំ modem របស់ខ្ញុំមានសេរីផ្សេងមួយទៀតខ្ញុំដោតចូលខ្ញុំមើលនៅកន្លែង resource ក្នុង USB នេះមើលឃើញតទៅពេលខ្ញុំចូលកន្លែង port នេះអត់មានអញ្ចឹងវាអត់ស្គាល់ទេណាអត់ស្គាល់អញ្ចឹងដល់ពេលដែលយើងស្គាល់យ៉ាងហើយមានន័យថាយើងអាចយកមក configure ជាមួយនឹង PPP ណា point to point protocol របស់យើងដើម្បី connect ទៅកាន់ access point បានរបស់ក្រុមហ៊ុនទូរស័ព្ទរបស់យើងអញ្ចឹង SIM របស់ខ្ញុំប្រើ Mobitel អញ្ចឹង access point នេះឈ្មោះអីគេ cell card ហើយបើសិនបើយើងប្រើប្រើក្រុមហ៊ុន smart access point យើងបាយ smart ចូលនៅពេលដែលយើង download វាទៅវានឹងបង្កើត interface មួយ interface ហ្នឹងជាប្រភេទទៅពួក PPP client នេះណាជាប្រភេទ interface PPP client នេះពេលយើង download ទៅវាស្គាល់វានឹងបង្កើតហ្នឹង auto ណាហើយអានេះខ្ញុំគាត់ rename វាមក HSPA ណាពេលដែលយើង download ទៅយើងឃើញឈ្មោះនេះវាដាក់ PPP 3ដងហើយអៅណានេះខ្ញុំគាត់ rename វាទេហើយ port modem របស់យើងមិនយើងឆែកឃើញ USB 1ហ៎អញ្ចឹងយើងរើស USB 1មកហើយ access point របស់យើងវាយ cell card តាម SIM របស់យើងណារបស់ខ្ញុំប្រើ SIM របស់ Mobitel អញ្ចឹង access point យើងវាយពាក្យ cell card ហើយកន្លែង PPP 3ដងនេះយើងអត់មានវាយទេអស់ណាយើងគ្រាន់តែ tickuse peer DNS at default root ហ្នឹងទៅអញ្ចឹងពេលដែល connect យើងឃើញ up time នេះ connect ហើយវានឹងបោះ IP address ឲ្យយើងប៉ុណ្ណឹងតែអ្វីដែលសំខាន់គឺមានស្គាល់ driver download វាស្គាល់អត់ណាបើមិនវាអត់ស្គាល់គឺយើងអាចធ្វើយ៉ាងបានដែរណារបស់ខ្ញុំស្គាល់ USB ស្គាល់ប៉ុន្តែ port អត់ស្គាល់អញ្ចឹងកន្លែងនេះយើងត្រូវពេលដែលស្គាល់យើងមើលឥឡូវខ្ញុំ connectអាចកាន់អ៊ីនធឺណិតតាម port modem ហ្នឹង USB ហ្នឹងប៉ុន្តែដើម្បីចេញតាមហ្នឹងបានយើងត្រូវដូ NAT របស់យើងណា NAT របស់យើងគឺយើងត្រូវហ្មងយើងដូឲ្យចេញតាមណាចេញតាម interface មួយនេះមិនចឹងណាអញ្ចឹងយើងត្រូវកែ NAT របស់យើងហើយ interface គឺត្រូវរើសយកតាម port USB modem ហ្នឹងពេលហ្នឹង router របស់យើងអាចហ្មងបាទអាច access internet បានអញ្ចឹងយើងអាច ping test មកណាយើងអាចតេសទៅ Google DNS ហ្នឹងទៅយើងអាចតេសដែរណាអញ្ចឹងតែវាដើរយើងបានហើយយើងអាចមិនយ
គេអាច share internet ទៅឲ្យ client ផ្សេងផ្សេងទៀតបានណាបាទយើងធ្វើ DHCP បោះអីតាមក្រោយទៀតទៅវាសំខាន់ដំបូងគឺ router យើងមាន internet ចូលណាហើយអញ្ចឹងយើងអាចធ្វើ DHCP បោះឲ្យ client យើងក្រោយទៀតណាក្រោយទៀតតាមក្រោយអញ្ចឹងអាសំខាន់កន្លែងនេះ 3G មកដំអត់សំខាន់ទេសំខាន់កន្លែងមួយគឺនៅក្នុងកន្លែងធ្វើម៉េចឲ្យវាស្គាល់សិនបើសិនវាអត់ស្គាល់យើងក៏ធ្វើអត់ដាដែរធ្វើអត់ដាអញ្ចឹងចំណុចសំខាន់ដែលយើងត្រូវវិញខ្ញុំបង្ហាញបញ្ជាក់ថាទៀត system resource ហើយ lai USB នេះណាឃើញម៉ាករបស់ modem របស់យើងហើយយើងចូល lai system port ណាឃើញអញ្ចឹងមកមានន័យថាយើងអាច configure វាបានហើយយើងឃើញយើងយក USB 1នេះយកមកប្រើជាមួយនឹង TPP client របស់យើងនេះណា port USB 1នេះតែប៉ុណ្ណឹងដែរហើយពេលយើងដើរយើងដាក់ double click លើហ្នឹងទៅយើងមើល status របស់វាឃើញ connected ហើយយើងចូលកន្លែង status នេះយើងអាចឃើញ local IP address ដែរបាទខាង mobile របស់ឲ្យណាអីប៉ុណ្ណឹង